បាទសួស្តីបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទនៅក្នុងទម្រង់ website មួយដែល website នេះគឺបងប្អូនទាំងអស់គ្នាក៏អាចធ្វើការ click ទៅលើពាណិជ្ជកម្មដើម្បីទទួលបានលុយដែរប៉ុន្តែសម្រាប់ការ click ពាណិជ្ជកម្មនីមួយៗគឺមានតម្លៃទៅតាមគ្រប់បាទហើយនេះគឺជាផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មដែលខ្ញុំបានបង្ហាញនេះគឺនៅក្នុងក្រុមមួយនៅឡើយទេគឺវាមានពាណិជ្ជកម្មរបស់វាគឺ 0.09 ចុះក្រោមឥឡូវខ្ញុំនឹងធ្វើការបង្ហាញថាតើក្រុមនីមួយៗបងប្អូនទាំងអស់គ្នានឹងមានតម្លៃក្នុងការ click ទៅលើពាណិជ្ជកម្មនេះទទួលបានប្រមាណខ្លះឥឡូវបងប្អូនទាំងគ្នាអាចចូលទៅកាន់ dashboard របស់យើងវិញបាទនេះបងប្អូនគ្នាបាទនេះគឺជា dashboard ដែលធ្វើការបង្ហាញបាទទៅកាន់បងប្អូនគ្នានៅក្នុងក្រុមនីមួយៗបាទនេះគឺជាក្រុមមួយគឺក្នុងមួយថ្ងៃគឺបងប្អូនគ្នាអាចធ្វើការ click ទៅលើពាណិជ្ជកម្មបាទគឺបាន14សេនក្នុងមួយថ្ងៃបាទក្រុម2គឺយើងទទួលបាន29សេនក្រុម3គឺយើងទទួលបាន53សេនបាទរហូតទៅដល់ក្រុមទី13គឺបងប្អូនគ្នាអាចទទួលបានចំនួនលុយនៃការ click ហ្នឹងគឺ$380ក្នុងមួយថ្ងៃប៉ុន្តែនៅក្នុងក្រុមនីមួយៗក៏មានចំនួន BAP បាទខុសៗគ្នាដែរបងប្អូនគ្នានៅក្នុងក្រុមមួយគឺយើងត្រូវតែមាន BAP បាទចាប់ពី1600ទៅ14000បាទហើយគឺតម្លៃគឺមានខុសគ្នាទាំងអស់បាទហើយសម្រាប់ website មួយនេះគឺបងប្អូនគ្នាអាចធ្វើការរកបានពីរបៀបបាទទី1គឺបងប្អូនគ្នាក៏អាចធ្វើការដាក់លុយដើម្បីដំឡើងនៅក្រុមនីមួយមួយទៀតបើសិនជាបងប្អូនគ្នាមិនចង់ធ្វើការរងចាំនៅការសន្សំនៅពិន្ទុបាទ BAP នេះទេគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការចំណាយលុយគឺមានន័យថាដាក់លុយដើម្បីដំឡើងគ្រប់ដោយខ្លួនឯងបាទឥឡូវចេះបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលចង់ធ្វើការរកលុយជាមួយនឹង website មួយនេះបងប្អូនទាំងអស់គ្នាក៏អាចធ្វើការចុះឈ្មោះដើម្បីរកលុយជាមួយខ្ញុំទាំងអស់គ្នាតែម្ដងបាទឥឡូវមុននឹងធ្វើការបង្ហាញសូមបងប្អូនដែលថ្មីបាទដែលមិនទាន់បាន subscribe ទៅលើ channel របស់ខ្ញុំបាទសូមបងប្អូនទាំងអស់គ្នាជួយចុចនៅប៊ូតុង subscribe ម្នាក់មួយផងបាទបន្តមកចុចនៅលើរូបសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅលើគន្លឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការរកលុយផ្សេងជាច្រើនទៀតដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង channel មួយនេះបាទតើឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះបន្តិចសិនបាទនេះបងប្អូនទាំងអស់គ្នាបើឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាកំពុងតែតាមដានទស្សនានៅក្នុងវីដេអូរបស់ខ្ញុំដើម្បីធ្វើការចុះឈ្មោះបានលុះត្រាតែបងប្អូនទាំងអស់គ្នាមើលត្រង់ចំណុចនេះបាទយើងនឹងឃើញសញ្ញាបាញ់ចុះក្រោមបាទយើងចុចនៅលើនឹងមកបាទបន្តមកបងប្អូនទាំងអស់គ្នានឹងឃើញ link នៅខាងក្រោមនេះបាទគឺខ្ញុំបានធ្វើការដាក់ link ដើម្បីធ្វើការចុចឈ្មោះគឺនៅខាងក្រោមនេះហើយបាទឥឡូវបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើនឹងមកបាទចុចនៅលើ link បាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចនៅលើ link បងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះបាទនៃ website ដែលយើងចូលដំបូងណាបាទយើងនឹងឃើញទម្រង់បែបនេះឥឡូវបន្តមកបងប្អូនទាំងអស់គ្នាអាចធ្វើការចុច2បាទទី1អាចចុចកន្លែងក្បាលមនុស្សនេះក៏បានឬក៏បងប្អូនទាំងអស់គ្នាអាចចុចនៅលើកន្លែងសញ្ញាត្រី3ក៏បានដែរដើម្បីធ្វើការចុចឈ្មោះបាទតឥឡូវកុំឲ្យខាតពេលយូរយើងចុចកន្លែងសញ្ញាត្រី3តែម្ដងបាទនៅពេលដែលយើងចុចកន្លែងសញ្ញាត្រី3បងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា sign up នៅខាងក្រោមនេះឃើញទេបាទ sign up នៅខាងក្រោមនេះហើយយើងចុចនៅលើពាក្យថា sign up នឹងមកបាទនៅពេលដែលយើងចុចនៅលើពាក្យថា sign up បងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់មួយទៀតបាទនេះគឺជាទម្រង់មួយដែលជា security របស់ website មួយនេះបងប្អូនទាំងអស់គ្នាគ្រាន់តែចុចកន្លែងនេះបាទសញ្ញា4ជ្រុងដើម្បីធ្វើការគ្រីសមកយើងចុចលើនឹងបាទនៅពេលដែលយើងចុចគ្រីសហើយបងប្អូនទាំងអស់គ្នានឹងឃើញគ្រីសណាហើយបន្តមកយើងចុចខាងក្រោមនេះទៀតបាទយើងចុចខាងក្រោមនឹងមកបាទបន្តមកទៀតយើងនឹងចូលមកកាន់ទម្រង់នៃការចុះឈ្មោះតែម្ដងបាទហើយសម្រាប់ការចុះឈ្មោះអត់មានអីត្រូវពិបាកទេបងប្អូនទាំងអស់គ្នាប្រហែលជាបានឃើញហើយបាទខាងលើនេះគឺគេដាក់ថា username បាទ username នេះគឺមានន័យថាឲ្យយើងនឹងធ្វើការដាក់ឈ្មោះរបស់យើងនៅខ្លួនឯងឬក៏ឈ្មោះអ្នកដទៃក៏បានដែរសំខាន់យើងត្រូវតែមានការចងចាំនៅខ្លួនឯង username ខ្ញុំសូមបញ្ជាក់ដែរគឺយើងមិនត្រូវធ្វើការដកឃ្លាទេបើសិនជាបងប្អូនទាំងគ្នាចង់សរសេរអក្សរធំទាំងអស់ក៏បានអក្សរតូចទាំងអស់ក៏បានដោយពុំចាំបាច់ធ្វើការដកឃ្លាបន្ទាប់មកយើងធ្វើការបំពេញនៅ password បាទខាងក្រោមនេះគឺជា password ហើយយើងត្រូវធ្វើការបំពេញ password របស់ email របស់យើងឬក៏ password មួយណាដែលបងប្អូនទាំងអស់គ្នាចងចាំណា
បន្តមកទៀតគឺគេឲ្យយើងធ្វើការបំពេញ password ម្ដងទៀតមានន័យថាខាងលើបងប្អូនទាំងអស់គ្នាដាក់ password ប្រហែលខ្ទង់លេខណាតួណាគឺយើងត្រូវយក password ហ្នឹងយកមកដាក់ខាងក្រោមទៀតបន្តមកទៀតយើងគ្រាន់តែធ្វើការបំពេញនៅ email ខាងក្រោមនេះបាទខាងក្រោមនេះគឺជា email ហើយយើងធ្វើការបំពេញនៅ email ហ្នឹងមកបាទនេះបងប្អូនទាំងគ្នាដូចខ្ញុំបានធ្វើការឧទាហរណ៍បង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាដែរបាទគឺយើងធ្វើការបំពេញនៅ username password បន្តមក email បន្ទាប់ពីយើងធ្វើការបំពេញរួចរាល់អស់ហើយបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា create account នៅខាងក្រោមនេះបាទយើងគ្រាន់តែធ្វើការចុចនៅលើពាក្យថា create account ហ្នឹងមកគឺយើងនឹងធ្វើការចុចឈ្មោះទទួលបានជោគជ័យហើយតោះឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងទម្រង់នៃ website វិញបាទឥឡូវបងប្អូនទាំងអស់គ្នាឧទាហរណ៍ថាបងប្អូនទាំងអស់គ្នានឹងបានចេញពី account របស់យើងហើយឥឡូវយើងចង់ចូលទៅកាន់ account របស់យើងវិញបាទយើងគ្រាន់តែចុចកន្លែងសញ្ញាក្បាលមនុស្សនេះមកបន្តមកទៀតយើងនឹងឃើញពាក្យថា register ហើយនឹង log in បាទហើយសម្រាប់យើងបានធ្វើការចុចឈ្មោះរួចហើយអញ្ចឹងយើងមិនចាំបាច់ចុច register ទេយើងចុចលើពាក្យ log in វិញណាបាទបន្តមកយើងនឹងឃើញទម្រង់បែបនេះវិញខាងលើនេះគឺគេឲ្យយើងធ្វើការបំពេញនៅ email របស់យើងហើយខាងក្រោមនេះគឺជា password អញ្ចឹងមានន័យថា email និង password ដែលយើងបានធ្វើការចុចឈ្មោះជាមួយនឹង website មួយនេះឥឡូវខ្ញុំនឹងធ្វើការបង្ហាញនេះសិននេះបងប្អូនអរគ្នានេះគឺជា email ហើយនឹង password របស់ខ្ញុំដែលខ្ញុំបានចុចឈ្មោះជាមួយនឹង website មួយនេះបន្តមកយើងគ្រាន់តែចុចនៅពាក្យថា log in នេះមកខាងក្រោមហ្នឹងបាទនៅពេលដែលយើងចុច log in គឺយើងនឹងចូលមកកាន់ទម្រង់នៃ dashboard ហើយបាទតើឥឡូវចេះបងប្អូនអរគ្នាឥឡូវយើងចូលមកកន្លែងសញ្ញាត្រី3នេះវិញបាទដោយសារខ្ញុំនៅក្នុងក្រុមមួយហើយណាខ្ញុំនៅក្នុងក្រុមមួយប៉ុន្តែBAP របស់ website មួយនេះគឺវាធ្លាក់រៀងរាល់ថ្ងៃតែម្ដងគឺបើសិនជាបងប្អូនអរគ្នាមិនចង់ឲ្យវាធ្លាក់រហូតដល់ក្រុមចុងក្រោយទេបងប្អូនអរគ្នាអាចធ្វើការបញ្ចូលលុយរបស់យើងដែលយើងបានធ្វើការ earning ជាមួយនឹង website មួយនេះរបស់ខ្ញុំហ្នឹងគឺមាន21សេនដែរបាទដែលខ្ញុំបាន earn ជាមួយនឹង website មួយនេះបាទនេះគឺជាចំនួនទឹកប្រាក់ដែលខ្ញុំមានបាទនៅក្នុងនេះគឺមាននៅក្នុង balance ហ្នឹងគឺ$1កន្លះដែរអញ្ចឹងខ្ញុំអាចយកលុយនៅក្នុង balance នេះហើយលុយនៅក្នុងនេះបាទនៅក្នុង earning នេះយកមកដំឡើងក្រុមរបស់ខ្ញុំក៏បានដែរណាប៉ុន្តែឥឡូវខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់នេះទីសិនពីរបៀបនៃការคลิกទៅលើ BAP សិនបាទបន្ទាប់មកខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលចង់ធ្វើការដាក់លុយដើម្បីដំឡើងក្រុមឲ្យបានឆាប់បាទតើឥឡូវយើងចូលមកកន្លែង earn នេះវិញនេះកន្លែងសញ្ញាដុល្លារហ្នឹងយើងចុចកន្លែង earn នេះបងប្អូនទាំងអស់គ្នាវាមាន2បាទទី1គឺ view ad បាទខាងលើនេះគឺមាន20ក្នុងមួយថ្ងៃគឺយើងបាន20ពាណិជ្ជកម្ម20ផ្ទាំងណាឥឡូវខ្ញុំចុចកន្លែងហ្នឹងតែម្ដងបង្ហាញសិនបាទនេះគឺផ្ទាំងផ្សព្វផ្សាយហ្នឹងផ្ទាំងដែលយើងអាចរកលុយបានហ្នឹងគឺមាន20ផ្ទាំងដើម្បីឲ្យយើងធ្វើការคลิกដើម្បីទទួលបាននៅប្រាក់ចំណូលនេះណានេះគឺសម្រាប់ក្រុមមួយសម្រាប់បងប្អូនដែលអត់ទាន់មានក្រុមទេគឺបងប្អូនអរគ្នាមិនអាចមាននៅផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មដែលយើងคลิกបានលុយនេះទេបើសិនជាយើងរក free ដកលុយបានដូចគ្នាប៉ុន្តែបងប្អូនទាំងអស់គ្នាត្រូវចំណាយរយៈពេល7ថ្ងៃដើម្បីបានគ្រប់មួយណាបាទតែឥឡូវយើងចុចកន្លែងសញ្ញាត្រី3វិញខ្ញុំបង្ហាញម្ដងទៀតយើងចុចកន្លែង earn ដែរបាទបន្តមកយើងនឹងឃើញពាក្យថា view បណ្ណាបាទយើងចុចកន្លែងហ្នឹងមកបាទនេះគឺជាផ្ទាំង BAP នេះគឺជាផ្ទាំងមួយដែលយើងត្រូវធ្វើការសន្សំបន្ទុកនេះដើម្បីឥឡូវខ្ញុំបង្ហាញទៅសិនដើម្បីឲ្យយើងនឹងដំឡើងនៅក្រុមណាក្នុងមួយថ្ងៃគឺយើងទទួលបាន10ផ្ទាំងបាទ10ផ្ទាំងហ្នឹងហើយក្នុងមួយផ្ទាំងគឺយើងមាន20 BAP ហ្នឹងហើយអញ្ចឹងបានខ្ញុំបានបញ្ជាក់មកអញ្ចឹងគឺរយៈពេល7ថ្ងៃទើបយើងទទួលបាននៅក្នុងក្រុមមួយប៉ុន្តែយើងនឹងធ្លាក់ក្រុមមកវិញគឺយើងនឹងបាត់300បាទខ្ទង់300 BAP បើសិនជាយើងនឹងមិនបានដាក់លុយដែលយើង earn បានហ្នឹងចូលទៅកាន់ BAP នេះទេបាទតើឥឡូវបងប្អូនគ្នាដើម្បីធ្វើការ click ទៅលើអស់ហ្នឹងបានបងប្អូនគ្នាគ្រាន់តែចុចកន្លែងហ្នឹងបាទចុចលើពាក្យថា view បាទបណ្ណហ្នឹងមកបន្ទាប់មកអានេះទម្រង់កុំព្យូទ័រឥឡូវខ្ញុំនឹងបង្ហាញនៅក្នុងទម្រង់ទូរស័ព្ទដៃវិញសិនបងប្អូនគ្នាគ្រាន់តែចុចមកយើងនឹង scroll ឡើងលើយើងនឹងឃើញនេះយើងនឹងឃើញពាក្យថា view បណ្ណាយើងចុចលើនឹងមកបាទហើយនេះឃើញយើងនឹងចូលមកទម្រង់ផ្សេងអញ្ចឹងយើងគ្រាន់តែយកម្រាមដៃរបស់យើងកន្លែងនេះអូសកន្លែងនេះណាយើងអូសចេះមកបាទនេះឃើញទេនាទីរបស់វានឹងគឺនឹងដើរធ្លាក់ចុះហើយបាទនៅពេលដែលធ្លាក់ចុះអស់ជាង20វិនាទីនេះយើងគ្រាន់តែធ្វើការ confirm ទៅគឺយើងនឹងទទួលបានបន្ទុកបាទជា BAP នេះហើយដើម្បីដំឡើងទៅជាក្រុម1ក្រុម2ក្រុម3រហូតដល់ក្រុម13បាទឥឡូវបងប្អូនគ្នារងចាំតិចឃើញទេនឹងឃើញពាក្យថា confirm បាទយើងគ្រាន់តែចុចលើពាក្យ confirm ហ្នឹងមក
បាទយើងគ្រាន់តែចុច confirm មកគឺដានហើយនេះឃើញទេយើងនៅមានទៀតអញ្ចឹងយើងគ្រាន់តែ view ឥឡូវខ្ញុំបង្ហាញមួយទៀតចោះនៅត្រង់ចំណុចនេះបាទយើងចុច view នឹងទៀតមកបាទយើង scroll ឡើងមកលើតិចយើងនឹងឃើញពាក្យថា view banner បាទ add បថៃបាទយើងចុចមកហើយយើងយកម្រាមដៃរបស់យើងអូនដែរណាអូនដែរមកឃើញទេបាទនេះគឺជាចំនួននាទីដែលយើងត្រូវធ្វើការមើលនៅផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មមួយនេះឥឡូវបងប្អូនអរគ្នារងចាំនេះសិនបាទតើឥឡូវយើងចុច confirm ម្ដងទៀតមកបាទតែប៉ុណ្ណេះមកគឺអស់ហើយបាទនេះឃើញទេគឺអស់ហើយបាទតើឥឡូវយើងចូលទៅនេះវិញបាទឥឡូវយើងចូលមកកន្លែង earn ម្ដងទៀតបាទឥឡូវខ្ញុំបង្ហាញកន្លែង view បាទ add បថៃរបស់យើងវិញបាទនេះគឺ9ដូចគ្នាយើងអត់មានអីត្រូវបាទទេយើងគ្រាន់តែចុចលើពាក្យថា view page ហ្នឹងមកហើយបន្តមកយើងគ្រាន់តែចុចនៅលើនឹងម្ដងទៀតបាទបន្តមកយើងនឹងទាញអានេះមកបាទគឺដូចគ្នាគឺដើរដូចគ្នាអញ្ចឹងណាបងប្អូនអរគ្នាហើយចំនួនលុយហ្នឹងគឺនឹងបូកឲ្យយើងនៅកន្លែង earning ណានេះគឺជាកន្លែងដែលយើង earn នៅ add បថៃរបស់គេឥឡូវបងប្អូនអរគ្នារងចាំតិចបាទតើឥឡូវនេះឃើញទេបាទឥឡូវយើងចុច confirm ម្ដងទៀតមកបាទដើម្បីទទួលបានលុយនេះតើឥឡូវនៅត្រង់ចំណុចនេះខ្ញុំបានបង្ហាញហើយបាទពីរបៀបនៃការ click ទៅលើផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មដើម្បីទទួលបានលុយហើយមួយទៀតហ្នឹងគឺផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មដើម្បីទទួលបានបន្ទុកបាទដែលគិតជា BAP ណាដើម្បីដំឡើងគ្រប់តើឥឡូវបងប្អូនគ្នាត្រូវកន្លែងមើលកន្លែងសញ្ញាត្រី3ម្ដងទៀតហើយយើងចុចកន្លែងនេះមិនចុចកន្លែងហ្នឹងក៏បានដែរយើងមើលកន្លែងនេះក៏បានដែរនេះកន្លែង earn របស់យើងហ្នឹងឥឡូវមិញហ្នឹងគឺខ្ញុំមាន21បាទ21សេនឥឡូវហ្នឹងគឺឡើងដល់22សេនហើយនេះគឺជាគ្រប់បាទនេះគឺជាគ្រប់របស់យើងបាទនេះគឺជាគ្រប់របស់យើងនីមួយៗគឺមានរហូតដល់នៅត្រង់ចំណុចនេះគឺមាន12គ្រប់អញ្ចឹងគ្រប់របស់ខ្ញុំមុនដំបូងហ្នឹងគឺគ្រប់1ហើយប៉ុន្តែខ្ញុំបានធ្លាក់គ្រប់ហ្នឹងគឺនៅសល់តែ0គ្រប់ទេគឺខ្ញុំឥឡូវហ្នឹងគឺខ្ញុំអត់មានគ្រប់ទេដោយសារតែវាធ្លាក់បាទ BAP នេះចឹងណាបាទឥឡូវដើម្បីឲ្យយើងនឹងរក្សាបាទនៅគ្រប់នេះកុំឲ្យវាធ្លាក់នៅសល់0ទី1គឺយើងអាចយកលុយនេះបាទដើម្បីយកមកដំឡើងគ្រប់របស់យើងទី2គឺយើងអាចយកលុយកន្លែង advance នេះបាទនៅ balance main balance ហ្នឹងគឺយើងអាចយកអាហ្នឹងយកមកដំឡើងនៅគ្រប់របស់យើងដែរបាទតែឥឡូវចេះឥឡូវនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនគ្នាពីរបៀបនៃការដាក់លុយដើម្បីដំឡើងនៅគ្រប់ប៉ុន្តែខ្ញុំសូមបញ្ជាក់ដែរសម្រាប់ website នីមួយៗបើសិនជាបងប្អូនគ្នាចង់លេងគឺបងប្អូនទាំងអស់គ្នាត្រូវទទួលនៅហានិភ័យឲ្យបានបើសិនជាបងប្អូនគ្នាមិនទទួលហានិភ័យបានទេបងប្អូនគ្នាមិនចាំបាច់ធ្វើការដាក់លុយរកលុយជាមួយនឹង website ផ្សេងទេដោយសារ website មួយគឺលុយនៅគេអញ្ចឹងហើយហានិភ័យគឺវាតែងតែមានប៉ុន្តែយើងត្រូវមើលដែរសម្រាប់ website ដែលរកលុយបានលឿនគឺតែងតែទៅរហ័សសម្រាប់ website ដែលទទួលបានភាគរយតិចគឺវាមិនងាយទៅណាទេបាទតើឥឡូវយើងកុំឲ្យខាតពេលយូរឥឡូវដើម្បីធ្វើការដាក់លុយពីក្រៅចូលមកបានឧទាហរណ៍ថាយើងអត់មានលុយនៅក្នុងហ្នឹងណាបាទដើម្បីដាក់លុយចូលទៅក្រៅបានគឺយើងប្រើនៅ wallet PAYEER របស់យើងដោយសារនៅក្នុងស្រុកខ្មែរយើងគឺយើងចូលចិត្តប្រើនៅកាបូបលុយ PAYEER តើឥឡូវយើងមើលកន្លែងនេះខាងក្រោមនេះបាទកន្លែង balance ហ្នឹងគឺយើងនឹងឃើញពាក្យថា add fund បាទយើងចុចកន្លែងពណ៌លឿងហ្នឹងមកបាទឥឡូវយើងចូលមកកាន់ចំណុចនេះហើយសម្រាប់ការដាក់លុយគឺយើងអាចធ្វើការដាក់បានរហូតដល់ 3-4 wallet បាទដែលមាន perfect money PAYEER ឬក៏ Bitcoin ជាដើមហើយសម្រាប់ការដាក់លុយបាទតាម PAYEER អីគឺយើងដាក់ចាប់ពី$1បាទឡើងទៅណាតែឥឡូវចេះឥឡូវដោយសារនេះគឺជាទម្រង់នៃទូរស័ព្ទដៃអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងគ្នានឹងបើកជាទម្រង់កុំព្យូទ័រវិញបាទដើម្បីបើកទៅជាទម្រង់កុំព្យូទ័រវិញបងប្អូនទាំងគ្នាអាចចុចកន្លែងសញ្ញាត្រី3បាទបន្ទាប់មកយើងនឹងឃើញពាក្យថា Desktop Site នៅត្រង់ចំណុចនេះគឺអត់មានកន្លែងណាដូចគ្នាទេគឺមានតែតំណែងទេដែលខុសគេបាទដែលមានកន្លែងសញ្ញាគ្រីសនេះបាទយើងគ្រីសមកឃើញទេបាទនេះគឺជាទម្រង់នៃកុំព្យូទ័រហើយយើងអាចធ្វើការពង្រីកបានដូចគ្នាបាទឥឡូវខ្ញុំនឹងធ្វើការដាក់លុយពី wallet PAYEER របស់ខ្ញុំចូលមកកាន់ website មួយនេះបាទតើឥឡូវសម្រាប់បងប្រុសគ្នាដែលចង់ដាក់លុយតាម PAYEER គឺយើងចូលកន្លែងនេះបាទ amount ហ្នឹងយើងចុចកន្លែងហ្នឹងមកហើយសម្រាប់ខ្ញុំនឹងធ្វើការដាក់$10បាទ$10តែម្ដងបន្ទាប់មកបងប្អូនគ្នាគ្រាន់តែចុចកន្លែងនេះបាទយើងចុចលើពាក្យថា add fund នេះយើងចុចកន្លែងហ្នឹងមកបាទឃើញទេឥឡូវយើងនឹងមកដល់ចំណុចផ្សេងមួយទៀតហើយនៅត្រង់ចំណុចនេះគឺគេដាក់ថាបាទ pay $10 PAYEER បាទឃើញទេយើងបានធ្វើការដាក់លុយ$10ប៉ុន្តែឥឡូវគឺយើងត្រូវតែចុចនៅលើនឹងសិនយើងចុចនៅលើពាក្យថា pay នឹងសិនមកបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងចូលទៅកាន់បាទ dashboard នៃPAYEER របស់យើងហើយឥឡូវបងប្អូនគ្នាអាចធ្វើការរងចាំបន្តិចបាទ
នេះឥឡូវយើងចូលមកកាន់ PAYEER របស់យើងហើយបងប្អូនគ្នាបាទនេះគឺជា wallet ច្រើនដែលបងប្អូនគ្នាហ្នឹងមាននៅក្នុងនេះបាទតើឥឡូវកុំឲ្យខាតពេលយូរឥឡូវចេះឥឡូវយើងចុចកន្លែង PAYEER របស់យើងតែម្ដងមកបាទឃើញទេយើងគ្រាន់តែយកម្រាមដៃរបស់យើងប៉ះកន្លែងនេះណាប៉ះកន្លែង PAYEER logo PAYEER ហ្នឹងមកយើងនឹងឃើញជាលុយដុល្លារជាលុយរូបជាលុយអឺរ៉ូឬក៏ជាលុយ Bitcoin បាទតើឥឡូវយើងចុចកន្លែងនេះមកបាទយើងចុចកន្លែង USD នេះខាងលើនេះមកបាទនេះគឺជាចំនួន$10ដែលយើងបានធ្វើការដាក់បាទបន្ទាប់មកឥឡូវយើងចុចលើពាក្យថា confirm បាទចុចលើពាក្យ confirm មកបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចលើពាក្យ confirm ហើយបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់ថ្មីមួយទៀតនេះគឺជាទម្រង់មួយដែលបងប្អូនទាំងអស់គ្នានឹងត្រូវធ្វើការបំពេញនៅ wallet PAYEER របស់យើងណាដែលមានដូចជាលេខ account ណាដែលដូចជា P10 P20 P30 ហ្នឹងគឺយើងវាយបញ្ចូលមកបន្ទាប់មកខាងក្រោមគឺ password ណា password ឥឡូវខ្ញុំសូមបំពេញរបស់ខ្ញុំតិចសិនបាទនេះគឺជា wallet PAYEER របស់ខ្ញុំហើយសម្រាប់បងប្អូនទាំងអស់គ្នាប្រហែលជាដឹងហើយសម្រាប់បងប្អូនដែលធ្លាប់មាននៅ PAYEER ប្រើប្រាស់ដោយខ្លួនឯងណាបន្ទាប់មកយើងគ្រាន់តែចុចលើពាក្យថា go next មកបន្ទាប់ពីយើងបំពេញ wallet បាទលេខកាបូបលុយហើយនឹង password របស់យើងណាបន្ទាប់មកយើងចុចលើពាក្យថា go next តែឥឡូវយើងចូលមកកាន់ទម្រង់នៃនៅក្នុង website វិញហើយបាទឥឡូវយើងចុចកន្លែងសញ្ញាត្រី3មកដើម្បីមើលចំនួនទឹកលុយនេះឥឡូវចំនួនទឹកលុយរបស់ខ្ញុំហ្នឹងគឺមាននៅក្នុង balance បាទគឺ$11.50 សេននេះណា$11.50 សេនអញ្ចឹងគ្រប់របស់ខ្ញុំនេះឥឡូវគឺអត់ទាន់មានគ្រប់ទេបងប្អូនគ្នាប្រហែលជាបានឃើញហើយណាសម្រាប់គ្រប់នីមួយគឺយើងមានពិន្ទុបាទជា BAP នេះគឺមានចាប់ពី1400បាទទៅ16000អញ្ចឹងឥឡូវនេះគឺខ្ញុំធ្លាក់ BAP នេះគឺនៅសល់តែ1280តែប៉ុណ្ណោះអញ្ចឹងហើយខ្ញុំអត់ទាន់មាននៅក្នុងគ្រប់ទេបាទដើម្បីដំឡើងគ្រប់បានឥឡូវយើងកលេចមកមើលខាងក្រោមវិញដោយសារតែខ្ញុំបានធ្វើការដាក់លុយចូលហើយបាទបន្តមកបងប្អូនគ្នាត្រូវ scroll ឡើងមកលើបងប្អូនគ្នានឹងឃើញពាក្យថាបាទ advertise នេះហើយណាយើងគ្រាន់តែចុចនៅលើនឹងមកបាទហើយបន្តមកយើងធ្វើការ scroll ឡើងមកលើតិចនេះនៅត្រង់ចំណុចនេះគឺគេឲ្យយើងធ្វើការ promote ទៅលើបាទអ្វីមួយដែលយើងចង់ធ្វើការ promote ណាបាទហើយសម្រាប់បងប្អូនដែលមិនអត់មានបាទទម្រង់ website អីផ្សេងដែលយកមកដាក់ទេបងប្អូនអ្នកគ្នាអាច copy link បាទវីដេអូរបស់គេយកមកដាក់ក៏បានដែរឥឡូវសម្រាប់ខ្ញុំនឹងធ្វើការផាសបញ្ចូលបាទឥឡូវយើងដាក់អីក៏បានដែរអត់បញ្ហាទេណានៅត្រង់ចំណុចនេះណាបាទបន្ទាប់មកនៅត្រង់ចំណុចនេះគឺបងប្អូនគ្នាត្រូវដាក់បាទនៅចំនួនប្រមាណនៅត្រង់ចំណុចនេះណាបាទឥឡូវខ្ញុំនឹងដាក់$11.50 សេននឹងតែម្ដងបាទដាក់ទាំងអស់តែម្ដងបាទបន្តមកនៅត្រង់ចំណុចនេះណាបាទ balance ហ្នឹងគឺយើងអាចធ្វើការរើសបានតើយើងចង់ដាក់លុយជាលក្ខណៈ main balance របស់យើងឬក៏ជាលក្ខណៈលុយដែលយើងearn ជាមួយនឹង website មួយនេះយើងអាចធ្វើការរើសបានបាទដោយសារតែនៅត្រង់ចំណុចនេះគឺមាន2ដែរនេះគឺជាលុយចំនួនលុយដែលយើងបាន deposit ចូលនេះគឺជាចំនួនលុយដែលយើងបានធ្វើការ earn បញ្ចូលឥឡូវយើងចុចកន្លែងនេះឥឡូវយើងមើលបងប្អូនគ្នាប្រហែលជាឃើញនេះគឺជា earn បាទដែលមានចំនួនទឹកប្រាក់ហ្នឹង0.22 សេនឥឡូវយើងមើលនេះឃើញទេគឺ0.22 សេនណាហើយនៅត្រង់ចំណុចនេះគឺ$11គឺ$11ហ្នឹងហើយតោះឥឡូវបន្តមកទៀតយើងនឹងចុចលើពាក្យថា purchase balance នេះតែម្ដងណា purchase បាទយើងចុចកន្លែងហ្នឹងមកបាទឥឡូវបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបានធ្វើការដាក់លុយចូលទទួលបានជោគជ័យហើយអញ្ចឹងមិញហ្នឹងគឺខ្ញុំបានដាក់នៅ$11អញ្ចឹងខ្ញុំបំរុងថាដាក់50 សេនទៀតអញ្ចឹងណានៅក្នុង website នេះគឺយើងអាចដាក់50 សេនបញ្ចូលបន្ថែមហើយគឺយើងដាក់ចាប់ពី$1 $2អញ្ចឹងតែម្ដងណាយើងអាចដាក់លុយនៅកតុយនេះបានទេតោះឥឡូវដើម្បីចង់ដឹងថាតើខ្ញុំនៅក្នុងក្រុមប្រមាណហើយឥឡូវយើងមើលកន្លែងនេះបាទបន្តមកនេះបងប្អូនគ្នាគឺខ្ញុំនៅក្នុងក្រុម3ណាខ្ញុំនៅក្នុងក្រុម3ដើម្បីយើងចង់ដឹងថាតើនៅក្នុងក្រុម3ហ្នឹងគឺមួយថ្ងៃគឺយើងคลิกពាណិជ្ជកម្មទទួលបានលុយចំនួនប្រមាណតោះឥឡូវយើងអាចចូលទៅកាន់កន្លែង dashboard របស់យើងវិញបាទ dashboard នេះបាទយើងចូលកាន់ dashboard បន្តមកយើងមើលរបស់យើងគឺនៅ level 3បាទនេះ level 3របស់ខ្ញុំគឺមានលុយបាទដែលខ្ញុំអាចរកបានក្នុងមួយថ្ងៃគឺ0.53 សេនណាដែលខ្ញុំមាន BAP បាទ26000រហូតទៅដល់51000ណាដើម្បីនៅក្នុងក្រុម3បានឥឡូវបងប្អូនគ្នានៅត្រង់ចំណុចនេះខ្ញុំជឿថាបងប្អូនគ្នានឹងយល់ហើយឥឡូវយើងចូលកន្លែងនេះដដែលហើយសម្រាប់កន្លែង earning នេះគឺយើងនៅក្នុង level 1នៅឡើយទេណាដោយសារតែយើង
ធ្វើការដាក់លុយនៅក្នុងថ្ងៃនេះតលតែស្អែកទើបយើងបាទទើបយើងចូលទៅកាន់ level 3 តែម្ដងដោយសារថ្ងៃនេះគឺយើងដាក់លុយថ្ងៃនេះគឺយើងមិនអាចចូលទៅ level 3 នៅក្នុងថ្ងៃនេះទេអញ្ចឹងចំនួនលុយរបស់យើងគឺនៅក្នុង level 1 ដដែលបាទតើឥឡូវបងប្អូនគ្នាសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ